sereno, eu sei da rede. Chưa thức cao hết. Ừ. Sư đây từng ốc nia ខ្ញុំមកប្រកាសពីច្បាប់ចែកលុយអឺរូបមន្តនេះគឺខ្ញុំគួយធាវីជាអ្នកបង្កើតឡើងអឺហើយខ្ញុំធ្លាប់អឺប្រកាសម្ដងប៉ុន្តែអឺរកឃើញមានបញ្ហាអញ្ចឹងខ្ញុំដកយកមកធ្វើវិសោធនកម្មអឺដើម្បីកែប្រែឲ្យច្បាស់លាស់ហើយឲ្យល្អហើយឲ្យងាយមើលទាំងអស់គ្នាកិរិយាអាចចេញទាំងអស់គ្នាដោយខ្លួនឯងហើយដោយអត់មានកលល្បិចអីនៅក្នុងនឹងទាំងអស់ហើយដោយសារតែវាមានច្រើនទំព័រអន្តិកេខ្ញុំនឹងប្រហោះទៅលើហើយបាទសុនឡាយដឡាញខ្ញុំប្រហោះទៅបន្តិចទៀតហើយវាច្រើនទំព័រចឹងខ្ញុំនិយាយខ្លឹមសាររួមសិនខ្លឹមសាររួមសិនហើយក្នុងមួយថ្ងៃខ្ញុំប្រហោះបកស្រាយមួយទំព័រលម្អិតហើយយើងអង្គុយកិរិយាទាំងអស់គ្នាឲ្យភ្លឺនឹងគ្នាទាំងអស់គ្នាពីព្រោះថាសុស្ដីសេងសុងពីព្រោះតែយើងធ្វើអីមួយដែលអត់យល់ដោយងងឹតអត់ដឹងថាវាម៉េចម៉េចចឹងយើងធ្វើការអត់កើទេចឹងហើយខ្ញុំដើម្បីឲ្យភ្លឺទាំងអស់គ្នាគ្នាដោយសាររូបមន្តនេះខ្ញុំអ្នកបកកើតហើយដល់ពេលអញ្ចឹងទៅកៃលូយល់ថាខ្ញុំអញ្ចឹងប៉ុន្តែសាមញ្ញទេអត់ស្មុគស្មាញទេវាមានតារាងវាមានកិនាលេខតាមលំដាប់អីស្រួលហើយលេខសាមញ្ញទៀតប៉ុន្តែគ្រាន់តែវាមានចើងទំព័រប៉ុន្តែអាចើងហ្នឹងវាបកស្រាយបញ្យលបញ្យលអាកិនានេះបញ្យលអានេះឯងប៉ុន្តែខ្លាចយើងមិនបបាក់អានចឹងខ្ញុំនិយាយរួមសិនថ្ងៃនេះដល់ស្អែកបន្តបន្តខ្ញុំនិយាយមកទំព័រហើយយើងអង្គុយកណីមួយគ្នាហើយខ្ញុំកណីទីនេះយើងកណីទីនេះឃើញដែរពូនបន្តិចទៀតខ្ញុំប្រហោះទៅលើយើងនឹងមានអាកដាស់នឹងម្នាក់មកស្លឹកមកស្លឹកចឹងលើខ្ញុំនិយាយអំពីបំមិចក៏ខ្ញុំបង្កើតច្បាប់នេះលើថាយើងរៀនជាមួយខ្ញុំហើយយើងបានលុយអត់អូបានលុយប្រមាណគឺក្នុងម្នាក់បាន 11,718 ដុល្លារចុច75កាក់ហើយលុយនឹងខ្ញុំបានមកពីណាលុយនឹងបានមកពីនេះគឺនៅអ្នករៀនមានខ្ញុំមានពីរប្រភេទគឺសមាជិកនិងសិស្សអញ្ចឹងលុយចូលពីសមាជិកនិងលុយចូលពីសិស្សលុយចូលពីសិស្សគឺលុយសិស្សរៀនដែលសមាជិកក៏រៀនដែរប៉ុនសមាជិកដើម្បីបានជាសមាជិកដល់មានលក្ខខណ្ឌរៀនជាមួយខ្ញុំហងរស់សិស្សបាន5នាក់ផងខ្លួនគាត់រៀនជាមួយខ្ញុំហើយគាត់រស់សិស្សបាន5នាក់
សិស្ស5នាក់ក៏រៀនដែរត្រូវរៀនទាំងអស់គ្នាប៉ុន្តែសិស្សរៀនតែមួយខែ4សប្តាហ៍ហើយសិស្ស5នាក់ក្នុងម្នាក់រៀនតែ5 4សប្តាហ៍គឺតែមួយខែតែគាត់អាចបានជាសមាជិកទេគាត់ជាសិស្សទេគាត់រៀនបង់លុយមួយខែ24ដុល្លារអញ្ចឹងមួយខែ24ដុល្លារហើយគាត់អត់មានលក្ខខណ្ឌទេគាត់តែមករៀនទេបានប៉ុន្តែដល់សមាជិកមានលក្ខខណ្ឌទៅអេគាត់មានលក្ខខណ្ឌដែរសិស្សគឺគាត់រៀនមួយខែតែប៉ុណ្ណឹងឯងម្នាក់តែមួយខែចប់ហើយហើយអ្នកដែលនាំគ្នាមកបាន5នាក់ហ្នឹងគឺគាត់បានជាសមាជិកប៉ុន្តែលុះណាតែគាត់រស់នេះបាន5នាក់បានសមាជិកហើយខ្លួនគាត់ហ្នឹងគឺត្រូវរៀនឲ្យបាន20សប្តាហ៍20សប្តាហ៍វាមិនយូរទេខ្លីទេហើយរៀនថោកទេ24រៀលទេអញ្ចឹងដល់យើងរមៀលលើរមៀលឲ្យមើលបន្តិចសិនម្នាក់រហូតបាន5នាក់ជួបបើ5នាក់រហូតបាន20បើក្នុង5នាក់ហ្នឹងមកជាសិស្សឯងប៉ុនស្រាប់គាត់ចង់បានជាសមាជិកដែរអញ្ចឹងគាត់រហូតបានម្នាក់5អញ្ចឹងបាន25នាក់អញ្ចឹងគាត់ខ្លាយទៅជាសមាជិក5នាក់ហ្នឹងសមាជិកប៉ុនសិស្សកើ25នាក់ហើយជាប់25នាក់ហ្នឹងចង់ទៅសមាជិកដែរអូខេបាទទៅសមាជិកដែរអញ្ចឹងគាត់ទៅរស់គ្នាម្នាក់5មកអញ្ចឹងគាត់25នាក់ហ្នឹងទៅសមាជិកហ่ะហើយបើគាត់រកគ្នាបានម្នាក់5អញ្ចឹងវាឡើង125 5 25 5 125ជឿសួរថាសិស្ស125ហ្នឹងអាចទៅសមាជិកបានអត់បានបើសិនជាគាត់ចង់ទៅសមាជិកអញ្ចឹងគាត់រកគ្នាបានម្នាក់5នាក់ម្នាក់5នាក់មកអញ្ចឹង125នាក់ហ្នឹងវិវត្តពីសិស្សទៅសមាជិកដល់ទៅសមាជិកយើងសមាជិកឡើង125នាក់ហើយជួមក125អ្នកសមាជិកហ្នឹងគាត់ទៅរួចបានម្នាក់5នាក់បានគាត់ទៅសមាជិក125អ្នកហ្នឹងទៅរួចបានម្នាក់5នាក់បានគាត់ទៅសមាជិកអញ្ចឹងបើគាត់រួច5នាក់125គុណ5អញ្ចឹង625ចឹង625នាក់នេះជាសិស្សឯងប៉ុន្តែឧបមាថា625នាក់នេះគាត់ចង់ទៅសមាជិកដែរអញ្ចឹង625នាក់ដើម្បីឲ្យបានទៅសមាជិកអញ្ចឹងម្នាក់រហូត5នាក់ម្នាក់រហូត5នាក់មកចឹង625នាក់គុណ5ឡើង3125នាក់ឥឡូវយើងបានសិស្ស3125នាក់សិស្ស3125នាក់ហ្នឹងគាត់ចង់បានសមាជិកដែរអញ្ចឹងគាត់ទៅម្នាក់5អញ្ចឹងឡើងឡើងគាត់ទៅសមាជិកបើដើម្បីបានសមាជិកដល់គាត់រហូត5នាក់បើគាត់រហូត5នាក់អញ្ចឹង3125នាក់គុណនឹង5 15000 15625នាក់អញ្ចឹង15625នាក់ហ្នឹងគឺជាសមាជិកអឺជាសិស្សប៉ុន្តែបើគាត់ចង់ទៅជាសមាជិកដែរបានអញ្ចឹងគាត់រហូតម្នាក់5នាក់គុណ15625នាក់គុណ5ទៅបាន780000 78125នាក់មកអានេះយើងរមៀល7ជុំតា7ដងហ្នឹងបានសិស្ស
បានសិស្ស 78,125 នាក់អញ្ចឹងបានសិស្សចំនួនប៉ុណ្ណឹងយើងយកលុយសិស្សហ្នឹងយកមកចែកចែកសមាជិកមានចែកសិស្សគឺចែកសមាជិកសិស្សអត់ចែកទេសិស្សដើមសិស្សដើមឲ្យបានចង់ទៅសមាជិកដល់រហូតគ្នាម្នាក់5នាក់ដែរបើរហូតគ្នាម្នាក់5នាក់ដែរទើបគាត់ជាសមាជិកទើបគាត់បានចែកបើសិនលុយនេះគឺយើងរមៀលតែ7ដងយើងបានសិស្សដល់78,000នាក់78,175ចំនួនសិស្សប៉ុណ្ណឹងយើងយកគុណនឹងលុយមួយខែ24ដុល្លារយើងបានមកលៀន8,875,000ដុល្លារមានន័យថាបានមកលៀន8,75,000ដុល្លារមកលៀន8,75,000មកលៀន8,75,000ដុល្លារហ្នឹងយើងយកមកចែកនឹង160នាក់ព្រោះយើងចែកម្ដង160នាក់បើយកមកចែក160នាក់អញ្ចឹងយើងបាក់អូយើងចែកនឹងចែកនឹង101,718.75យើងបាន160នាក់អញ្ចឹងយើងចែកទៅបាន160នាក់អញ្ចឹងមានន័យថាចំនួនលុយចិត្ត2លានដុល្លារហ្នឹងយកមកចែកគ្នា160នាក់ម្នាក់បាន11,718ដុល្លារលុយនឹងគឺចែកទាំងអស់ហ្មងខ្ញុំអត់យកទេជួយខ្ញុំបានអីវិញចាំខ្ញុំប្រាប់លុយនឹងគឺយកមកចែកយើងទាំងអស់វិញគ្រាន់តែយើងយករស់សិស្សមករៀនបាន5នាក់ហើយយើងបានលុយយកមកចែកយើងអញ្ចឹងអានេះចែកលើកទី1គឺបាន160នាក់ដល់រមៀលតង់ទី8យើងគុណ5អញ្ចឹងទៀតតង់ទី8បាន390,000មានន័យថា390,000នាក់390,625នាក់បើយើងគុណ24ដុល្លារព្រោះសិស្សគុណ24ដុល្លារទាំងអស់បាន9លានដុល្លារជាងហើយរួចយើងយកមកចែកគ្នាចែកគ្នាបាន9លានដុល្លារជាង9លានដុល្លារជាងយើងចែកគ្នាបាន5ដងក្នុង160នាក់ហ្នឹងចែកចែកគ្នាបាន5ដងបាន800នាក់800នាក់ដោយសារតែ800នាក់ហ្នឹងយើងចែកម្ដង160អញ្ចឹង800នាក់ហ្នឹងយើងចែកជា5ដងម្ដង160នាក់ម្ដង160នាក់800នាក់ហ្នឹងចែក130អូ160នាក់បាន5ដងចឹងយើងធ្វើពិធីចែក5ដងមុនដងទី7នោះយើងចែកបានតែម្ដងទេគឺម្ដងគឺអស់លុយហ្មងដល់អានេះវា9លានដុល្លារជាងនោះ9លាន375,000នោះចឹងយើងចែកទៅបាន800នាក់ប៉ុន្តែដោយសារគោលនយោបាយយើងចែកតែម្ដង160នាក់អញ្ចឹងយើងត្រូវធ្វើពិធី8អស់5ដងដើម្បីចែកហើយដល់លើកយើងអានឹងពមៀលលើកទី8ដល់ពមៀលបានលើកទី9តង់ទី9យើងបាន46លាន875,000ចិត47លានដុល្លារយកមកចែកគ្នាបាន4,000នាក់ចែកអា11,718ដុល្លារនេះបាន4,000នាក់
4000អ្នកយើងត្រូវធ្វើពិធីចែក25ដងព្រោះចែកម្ដងតែ160អ្នកឯម្ដង160អ្នកអញ្ចឹងយើងចែកបន្តបន្ត25ដងអឺអានឹងមួយខែសង់ពេញមួយខែអឺហៀបស្ទើរហងៃព្រោះមួយខែ30ថ្ងៃហើយបើអឺអាលើកទីអឺចែកលើកទីអឺចែកលើកទីអឺលើកទី10ប្រមៀលដល់តាំងទី10អឺយើងបានលុយអឺ239,000 375,000យើងយកមកចែកគ្នាទាំងអស់ទៀតខ្ញុំអត់យកទេខ្ញុំបានដោយផ្សេងចាំខ្ញុំប្រាប់ខ្ញុំបាន234,375,000ចែកគ្នាទាំងអស់ទៀតអឺយើងយកមកចែកគ្នាទៅអឺបាន20000នាក់20000អ្នកនឹងព្រោះចែកគឺថេហ្មងចំនួន11,718 ដុល្លារចែកថេហ្មងយើងចែកគ្នាបាន20000អ្នកហើយដោយសារមកដងយើងរៀបចែកតែ160អ្នកមកពិធីចែក160មកពិធីចែក160ធ្វើដាច់ដល់ឡៃពីគ្នាអញ្ចឹងយើងធ្វើពិធីចែកបាន125ដងប៉ុន្តែមួយខែមានតែ30ថ្ងៃអញ្ចឹងអឺប៉ុន្តែវាមានរមៀលមួយខែបានទេបើសិនយើងធ្វើការដោយព្រមគ្នាមួយខែបានអានឹងចាំខ្ញុំស្រង់សេរីតាមនឹងទៀតប៉ុន្តែវាមានតាមគិតមើលមានមួយខែចេញទេតែបើយើងធ្វើការដោយព្រមដៃនេះមួយខែចេញហើយសួរថាលុយនឹងបានមកពីណាលុយនឹងបានពីចំណូលសិនវាមានសមាជិកមានសិស្សដែលខ្ញុំឲ្យពីមុនហ្នឹងអឺអ្នកមករៀនដូចនេះបាន5អ្នកគឺអ្នកហ្នឹងជាសមាជិកព្រោះតែ5អ្នកគឺសមាជិកដែរហើយលុយយកពីសមាជិកហ្នឹងយកលុយសមាជិកយកមកចាយប៉ុន្តែអត់ចាយសិស្សទេសិស្សអត់ចាយទេយកមកចាយសមាជិកគឺយកមកចាយអ្នកដែលខំរកមនុស្សគឺធ្វើអញ្ចឹងហើយសិស្សហ្នឹងបើចង់បានចាយលុយទៅរមៀលខ្លួនជាសមាជិកដែរបានចាយលុយហើយដើម្បីបានជាសមាជិកដល់រហូតគ្នា5អ្នកដែរហើយរៀនខ្លួនឯងបាន20សប្តាហ៍ហើយអ្នកដែលយើង5អ្នកយកមករៀននឹងត្រូវរៀនឲ្យបានមួយខែ4សប្តាហ៍បានហើយមួយខែអស់តែ24រៀលទេហើយរមៀលអញ្ចឹងវាលឿនណាស់តលេខរមៀលយើងមើលម្នាក់5អ្នកជួប5អ្នករហូតម្នាក់5អញ្ចឹង25អ្នកម្នាក់5 125អ្នកបាត់125អ្នកម្នាក់5 625អ្នកបាត់625អ្នកអ្នកតា5ឡើងដល់3125អ្នក3125អ្នកហូរតាម្នាក់5បាន510,625អ្នកគប់លុយគប់លុយ1,875,000ជិត2លានដុល្លារអឺពោគុណ24ដុល្លារតាមួយខែយើងតម្រូវឲ្យតាមួយខែបានជិត2លានដុល្លារតា7កលៈគឺបានលុយយកចែកអ្នកបាទអឺបាទអឺយ៉ាងចំណីអញ្ចឹងវាស្រួលវាសាមញ្ញទេសាមញ្ញមែនទែនតែទៀតខ្ញុំប្រហោះទៅយើងយកមើលទាំងអស់គ្នាទៅហើយអឺម្នាក់យើងហៅម្បាន5នាក់នៅតែជុំវិញខ្លួនយើងនឹងបានណាហើយសួរថាជួនអ្នកកៅចៃរហូតចៃរហូតអចៃនេះរហូតដល់លមៀលដល់តង់ទី12
យើងបានសិស្សបានសមាជិក48,828,125នាក់សិស្ស249,140,625នាក់អញ្ចឹងយើងសួរថាអូចុងចៃ160នាក់ម្ដងអឺពេលណាដល់វិញខ្ញុំពោចៃពីដើមទីមកលេខរៀងលេខ1ចុះណាមកមុនចៃមុនចុះលេខរៀងហើយអញ្ចឹងធ្វើម៉េចចៃពេលណាដល់វិញខ្ញុំបើ160នាក់ពីព្រោះបើសិនជាយើងធ្វើការលឿនគ្នារួមគ្នាម្នាក់5នាក់ម្នាក់ទៅខ្ពស់5នាក់តែ12កលាក់ដល់ប៉ុណ្ណឹងបាត់លឿនណាអញ្ចឹងអាស័យយើងធ្វើការទី1ទី2យើងសួរថាចូលប្រជាជនខ្មែរតែ40អូតែ10លានអ្នកឥឡូវលេខលូតដល់48លានអ្នកនោះមិនក៏អាចទៅដល់បើមនុស្សនៅស្រុកខ្មែរតែ10លានអ្នកនោះរូបមន្តនេះគឺអញ្ចឹងចៃរហូតរីឯអ្នកដែលបានលុយហើយគាត់បាត់បង់សមាជិកភាពហ៎គាត់ក៏បានលុយម្ដងហើយបានលុយម្ដងហើយគាត់លែងបានជាសមាជិកហើយគាត់បាត់បង់សិទ្ធិចៃលុយទៀតព្រោះឯងគាត់បានលុយម្ដងហើយប៉ុន្តែគាត់ចូលមកអាចចូលធ្វើជាសមាជិកម្ដងទៀតឡើងវិញអញ្ចឹងបើចូលសមាជិកឡើងវិញគាត់ត្រូវបានសិទ្ធិចៃលុយទៀតទៅធ្វើតាមលក្ខណ្ឌពីលើមកគឺគាត់បានសិទ្ធិចៃលុយម្ដងទៀតចំណុចគឺចាំថាអ្នកចេញចេញអ្នកចូលហើយអាអ្នកចេញហើយអាចចូលមកវិញណាចូលតាមក្រោយគេតើអ្នកមកក្រោយដោយសារគាត់ចេញហើយគាត់មុនគាត់ក្បាលទីបើគាត់ក្បាលទីដល់គាត់បានទទួលការចែកលុយមុនអញ្ចឹងគាត់ចេញទៅមុនណាចេញមុនដល់គាត់ចង់ចូលមកព្រោះគាត់ចង់ធ្វើអញ្ចឹងច្រើនដងដើម្បីបានលុយច្រើនដងអញ្ចឹងគាត់ទៅចូលមកវិញតែចូលលេខក្រោយគេអញ្ចឹងវារុញអាលេខលំដាប់បន្តបន្តទៀតឲ្យមានន័យថាអានឹងវល់រហូតវាអត់ចេះចប់យើងធ្វើរហូតទៅហ្មងចង់និយាយអញ្ចឹងហើយឲ្យតែគ្រប់ពេលណាចាប់ដើមចៃឲ្យតែគ្រប់គ្រប់តង់នេះគ្រប់អ្នករៀនបាន390,000នេះ390,000សិស្ស390,625អេមែននេះ78,125នាក់ចាំយើងមើលកន្លោណាអត់តែគ្រប់ប៉ុណ្ណឹងវាបានលុយប៉ុណ្ណឹងយើងចែកហើយរុញមកកលាក់ទៀតវាចូលមកលមៀលមកតង់ទៀតម្នាក់5នាក់វាចូល390,000ចាប់ដើមចែកទៀតហើយលមៀលមកតង់ទៀតបាន1,953,000ចាប់ដើមចែកទៀតប៉ុណ្ណេះមែនទេនឹងដោយសារយើងចែក160នាក់ម្ដងអញ្ចឹងចែកស្ទើរហងៃបើតាមមើលលមៀលអញ្ចឹងគឺចែកហងៃអញ្ចឹងទៅរហូតហ្មងលើសួរថាខ្ញុំឲ្យស្រួលយល់ថាអ្នកដែលបានលុយហើយគាត់បានទៅហើយគាត់ទៅអញ្ចឹងគាត់បាត់បង់អញ្ចឹងត្រូវចែកអ្នកបន្តបន្តប៉ុន្តែគាត់ដោយសារគាត់ចូលត្រឡប់មកវិញដើម្បីឲ្យបានចែកច្រើនណោះបានលុយច្រើនណោះអញ្ចឹងគាត់ត្រូវចូលមកវិញអញ្ចឹងចំនួនមនុស្សកើនរហូតអត់ចេះចប់ទេអញ្ចឹងវាធ្វើឲ្យវាដេញមនុស្សទៅរហូតហ្មងបានរហូតហ្មងហើយជួខ្ញុំអ្នករៀបរូបមន្តនឹងបានអីខ្ញុំរៀបរូប9ហ្នឹងគឺអាលុយពិសេសហ្នឹងខ្ញុំយកមកចែកយើងទាំងអស់ខ្ញុំអត់យកទេប៉ុន្តែខ្ញុំបានលុយពីនេះវិញគឺចំនួនសមាជិកដែលរៀនព្រោះគាត់តម្រូវរៀន20ខែអស់20សប្តាហ៍មួយខ្ញុំ5ខែអញ្ចឹងខ្ញុំបានលុយនឹងវិញខ្ញុំយើងកំឡាំងញើសឈាមយើងខំរស់សិស្សមកយកយើងបានលុយខ្ញុំអត់យកលុយហ្នឹងខ្ញុំទុកឲ្យជាញើសឈាមយើង
ប៉ុន្តែខ្ញុំយកលុយពីសមាជិកដែលរៀនមួយខ្ញុំ20សប្តាហ៍ហើយ20សប្តាហ៍ហើយវាគិតទៅ5ខែហើយ1ខែតែ24ដុល្លារហ្នឹងបើយើងទៅរៀនយើងទៅរៀនជាមួយគេបង់រាប់រយទៅរាប់ពាន់ហើយខ្ញុំតែ1ខែ24ដុល្លារម្នាក់បើគិតទៅ120ដុល្លារហើយអញ្ចឹងខ្ញុំយកលុយពីសមាជិកវិញអ្នកដែលរៀនជាមួយខ្ញុំបាន5ខែម្នាក់ក្នុងម្នាក់5ខែអញ្ចឹងខ្ញុំយកលុយពីនឹងវិញលុយនេះទុកឲ្យចែកយើងខ្ញុំធ្វើអញ្ចឹងដើម្បីខ្ញុំបានលុយយើងក៏បានលុយទាំងអស់គ្នាហើយខ្ញុំយើងចែកលុយម្ដងយើងបាន10000ដុល្លារជាងអញ្ចឹងយើងយកលុយទៅធ្វើដើមរសៀបានហើយខ្ញុំធ្វើនេះខ្ញុំលក់ផលិតផលដើម្បីខ្ញុំមិនមែនយកលុយយើងទៅគឺខ្ញុំលក់ផលិតផលរបស់ខ្ញុំប៉ុន្តែខ្ញុំត្រូវធ្វើ marketing ទីផ្សារដែល Donald Trump ហៅថាបង្កើតខ្នោះដើម្បីកោះលុយមកប្រទេសទម្លាក់អញ្ចឹងខ្ញុំធ្វើអញ្ចឹងខ្ញុំលក់មានគឺជាការលក់ផលិតផលប៉ុន្តែដើម្បីលក់ផលិតផលឲ្យបានយើងធ្វើបណ្ដាញទីផ្សារហើយផលិតផលរបស់ខ្ញុំគឺសើផលិតផលអស់អស្ចារ្យដូចលើកំពុងថតកំពុងថត3នេះទៀត4នេះទៀតហើយអានេះគឺកំពូលអ្នកមាននៅក្រុងបាប៊ីឡោននេះមាសហើយនឹងប្រាក់អានេះអចលនៈទ្រព្យ Donald Trump ហើយអានេះ Adam Smith សេដ្ឋកិច្ចអញ្ចឹងខ្ញុំលក់ផលិតផលទេប៉ុន្តែដើម្បីលក់ផលិតផលឲ្យវាលមៀលទៅលឿនគឺខ្ញុំធ្វើអញ្ចឹងហើយយើងយកបានចំណេះពីផលិតផលខ្ញុំបានចំណេះហើយបានលុយយកមកចែកគ្នាទៀតហើយចែករហូតទៅអញ្ចឹងមកហើយបើតាមរូបមន្តនេះតាមខ្ញុំអង្គុយគិតច្រើនដងករណីចុះករណីឡើងច្រើនណាបុគ្គលិកខ្ញុំទាំងអស់ជួយគិតគ្នាខ្លាចខុសខ្ញុំអង្គុយគិតគឺយើងធ្វើទៅបានរហូតទៅហ្មងគឺថាអ្នកបានបន្តបន្តចេញអ្នកចូលចេះចូលអ្នកបន្តបន្តចេញប៉ុន្តែអ្នកចេញចូលឡើងវិញអញ្ចឹងចំនួនហ្នឹងវារីកទៅរហូតអញ្ចឹងហ្មងចំណុចគឺចង់និយាយអញ្ចឹងហើយរូបមន្តនេះចេញពីខ្ញុំអត់ដូចរូបមន្តទីផ្សារដែលយើងធ្លាប់ឮមិនដឹងថាអ្នកបកកើតនៅណាក៏ឮតគ្នាគ្រាន់តែឮមានភ្នាក់ងារគេមកលក់ផលិតផលហើយមេបណ្ដាញនៅណាយើងអត់ដឹងទាំងអស់មែនទេគឺរូបមន្តនេះចេញពីខ្ញុំតែម្ដងខ្ញុំអ្នករៀបអញ្ចឹងហើយយើងរៀនហើយបានលុយទៀតយកមកចែកនេះទៀត11,718 ដុល្លារចុច75កាក់ហ្នឹងល្មមធ្វើដើមទុនរោស៊ីចេញដំណើរបានហើយប៉ុនយោបល់ខ្ញុំពេលបានហើយកុំអាលយកទៅរោស៊ីហ៊ានប្រវឹកខួរឲ្យភ្លឺសិនព្រោះលុយវាមិនងាយហើយរយៈស្ការពីលុយហ្នឹងឲ្យជាប់សិនប្រវឹកខួរឲ្យភ្លឺច្បាស់ហើយចាំចេញហើយចេញអាទូអញ្ចឹងរៀនឲ្យច្បាស់លាស់សិនហើយមានរឿងមួយទៀតខ្ញុំអត់ទាន់បានប្រាប់មិញនៅពេលដែលធ្វើពិធីចែកគឺខ្ញុំកាត់200ដុល្លារក្នុងម្នាក់មានន័យថា11,718ដុល្លារចុច75កាក់ហ្នឹងកាត់200ដុល្លារក្នុងម្នាក់ហ្នឹងវានៅសល់11,518ដុល្លារចុច75ខ្ញុំកាត់200ហ្នឹងដើម្បីយករៀបពិធីពោពិធីដល់រមៀលដល់ហ្នឹងត្រូវចែករងថ្ងៃហើយហើយដល់ចែករងថ្ងៃជួបពូម្ដងប្រមាណ100ពិធីនំហ
ហើយរកខែរងថ្ងៃអញ្ចឹងខ្ញុំមិនចំណាយងាប់ហោះអញ្ចឹងត្រូវជឿវិភាកទានវិញវិភាកទានណាម្នាក់200ឯងយកមកធ្វើពិធីហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំជូនជាតំណែងប៉ុណ្ណឹងហើយខ្ញុំប្រហោះទៅលើហីហើយមួយទៀតពីមួយណាក់ស្អែកបន្តបន្តខ្ញុំអង្គុយគណនីទាំងអស់គ្នាក្រោយពកក៏អានឹងទៅដល់ហើយយើងអង្គុយគណនីទាំងអស់គ្នាឲ្យឃើញលេខភ្លឺទាំងអស់គ្នាទីនេះខ្ញុំនិយាយខ្លឹមសាររួមអញ្ចឹងដោយសារពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំឲ្យទាញមកទំព័រយកយើងមកគណនីទាំងអស់គ្នាបកស្រាយទាំងអស់គ្នាហើយហួរកន្លែងឆ្ងល់ហួរកន្លែងយល់ទាំងអស់គ្នាបើមានចងល់អីយើងជជែកគ្នាដើម្បីឲ្យច្បាស់លាស់ទាំងអស់គ្នាអញ្ចឹងឥឡូវខ្ញុំឲ្យខ្លឹមសាររួមសិនឲ្យយើងយករួមអញ្ចឹងសិនប៉ុន្តែពេលខ្ញុំប្រហោះទៅយើងអានហើយយើងដើម្បីឲ្យច្បាស់លាស់ស្អែកអង្គុយគណនីមកស្លឹកទាំងអស់គ្នាម្ដងមកស្លឹកយើងភ្លឺទាំងអស់គ្នាអញ្ចឹងឥឡូវហ្នឹងបុគ្គលិកខ្ញុំគាត់នឹងប្រហោះទៅឡើយហើយអញ្ចឹងប៉ុណ្្នឹងសិនណាបាទអរគុណច្រើនណាស់អញ្ចឹងបាយបាយហើយចង់ប្រាប់មួយទៀតរមៀលបែបនេះយើងដល់រហូតដល់តង់12បានតង់11បានមកកោត171លានដុល្លារដល់តង់ទី12បាន5កោត859លាន375ដុល្លារអាហ្នឹងសេដ្ឋីប្រាក់លានប្រាក់កោតពួកសេដ្ឋីទាំងអស់គេសិតតែគិតលុយកោតនៅក្នុងក្បាលហើយបានកោតចេញលើกระดาษលើប្លង់កោតក្នុងក្បាលហើយបានកោតនៅលើប្លង់លើกระดาษហើយបានគេចេញដំណើរជីវិតជាក់ស្ដែងកោតទៅហ្មងអាហ្នឹងរូបមន្តរបស់ពួកសេដ្ឋីប្រាក់លានប្រាក់កោតគេគិតអញ្ចឹងមានដូចយើងអត់មានគិតចេញលានចេញកោតគេដឹងតែថ្ងៃថ្ងៃអត់ចេញលានចេញកោតដឹងតែទៅធ្វើការមកច្បិចមកច្បិចយើងមើលអត់ឃើញទេប៉ុន្តែពួកហ្នឹងគេធ្វើផែនការក្នុងក្បាលអញ្ចឹងដូចពួកម៉ាក់រ៉ូបឺតអេមិនគាត់ហៅថាពួកម៉ាក់ត្រាំគាត់ហៅថាគាត់សេដ្ឋីប្រាក់កោតនៅលើกระดาษហើយបានធ្វើផែនការលើក្បាលក្នុងក្បាលហើយបានទម្លាក់ផែនការចេញជាกระดาษហើយបានធ្វើដំណើរទៅគ្រប់ការរស់ស៊ីមានណាអានេះខ្ញុំរស់ស៊ីខាងឧស្សាហកម្មផលិតផលអប់រំតែគ្រប់ការរស់ស៊ីទាំងអស់គ្រប់ឧស្សាហកម្មកសិកម្មឧស្សាហកម្មហិរញ្ញវត្ថុឧស្សាហកម្មអចលនទ្រព្យសំណង់អីគេសិតតែធ្វើផែនការអញ្ចឹងអានឹងដែលហៅថាសេដ្ឋីប្រាក់លៀនប្រាក់កោតទៅវុចដល់គេមានផែនការចេញទៅចឹងសរុបមកណាអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្្នឹងសិនណាអរគុណណាអញ្ចឹងបាយបាយ